រនធុតខាងនេះតារាចម្រៀងវងឋាន័នជួបគ្រោះថ្នាក់ចរាចរណ៍បាក់ឆ្អឹងភ្លៅធ្ងន់ធ្ងរនេះថ្ងៃទី22ខែឧសភាឆ្នាំ2023នេះពិតជាមានការរនធុតខ្លាំងមែនតើបន្ទាប់ពីដឹងថាតារាចម្រៀងវងឋាន័នដើរជាតារាចម្រៀងនៅផលិតកម្មកឡាក់ស៊ីណូវ៉ាត្រាបានជួបគ្រោះថ្នាក់ចរាចរណ៍វេលាម៉ោង4ទៀបភ្លឺម្ដងគីឡូម៉ែត្រលេខ16ខ្សែប្រိတ်ភ្នៅពេលចេញពីច្រៀងនៅកម្មវិធីធំមួយ ដោយពេលនេះរងរបូសបាក់ចើងផ្លើធုံធងបន្ទော်ពីជួបហេតុការណ៍នេះហើយលោកវង្សឋាន័នបានបងហោអរគុណទៅដល់ថ្នាក់ដឹកនាំនិងបងបងរួមសិល្បៈទាំងអស់គ្នាឲ្យដឹងថាខ្ញុំវង្សឋាន័នសូមអរគុណបងបងថ្នាក់ដឹកនាំកលសីនវត្រាជាពិសេសលោកស្រីប្រធានយឹមសុជាតានិងបងស័ក្តិរិទ្ធបងមនុស្សរិយនិងបងចៅខ្មុំ បងបងព្រមទាំងបងប្អូនតារាចម្រៀងប្រចាំផលិតកម្មក្លាស៊ីនៅវត្ត្រាទាំងអស់ក៏ដូចជាបងប្អូនអ្នករួមសិល្បៈទាំងអស់ដែលបានស៊ូនោមនិងខ្វល់ខ្វាយពីសុខភាពសុខទុក្ខរបស់ខ្ញុំខ្ញុំពិតជាទទួលបានអរំថាពិតជាកក់ក្តៅណាស់ពីក្រុមហ៊ុននិងពីបងបងទាំងអស់គ្នាបន្ទាប់ពីទទួលហេតុការណ៍នេះហើយប្រិមិត្តពុកម៉ែបងប្អូនជាច្រើនក៏បានសេរចែករំលែកនិងខមមិនជូនពរឲ្យតារាចម្រៀងរូបនេះឆាប់ជាសះស្បើយផងដែរ ចាស់ភ្នាក់ផ្អើខ្លាំងពេលដែលឃើញសភាពរយន្តរបស់តារាចម្រៀងលោកវងធន័ណឃើញថាខ្ទេចខាងមុខតែម្ដងសំនៀងណាស់ដែលគាត់មិនប៉ះពាល់អាយុជីវិតតែក៏រងរបួសបាក់ឆ្អឹងភ្លៅយ៉ាងធ្ងន់ធ្ងរផងដែរជូនពរឲ្យតារាចម្រៀងវងធន័ណឆាប់ជាសះស្បើយអរគុណច្រើនព្រមទាំងអស់គ្នាតេកទងនិពន្ធមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា